បាទទោះបីស្ថិតនៅក្នុងមណ្ឌលអប់រំកែប្រែក៏ដោយពន្ធនាគារខេត្តសៀមរាបបានយកចិត្តទុកដាក់យ៉ាងខ្ពស់បំផុតអំពីសិទ្ធិនិងតម្លៃដ៏ខ្ពង់ខ្ពស់របស់មនុស្សស្របជាមួយដែលក្រសួងស្ថាប័នមន្ទីរអង្គភាពនានាទូទាំងប្រទេសប្រារព្ធទិវាសិទ្ធិនារីអន្តរជាតិ8មីនាដែលឆ្នាំ2013នេះត្រូវជាខួបលើកទី102បានប្រារព្ធឡើងក្រោមប្រធានបទសិទ្ធិស្មើគ្នាឱកាសស្មើគ្នាដើម្បីពន្លឿនកិច្ចអភិវឌ្ឍពន្ធនាគារខេត្តសៀមរាបក៏មានការរៀបចំរំលឹកខួបទិវាដ៏មានសារៈសំខាន់នេះផងដែរក្រោមកិច្ចសហការចូលរួមពីសំណាក់អង្គការ Liga do ហើយជាមួយនេះក៏មានវត្តមានមន្ត្រីបុគ្គលិកនិងគ្រួសារមន្ត្រីបុគ្គលិកពន្ធនាគារព្រមទាំងស្ត្រីទណ្ឌិតជាច្រើនអ្នកបានចូលរួមផងដែរលោកឆែមសាវុតនាយកពន្ធនាគារខេត្តសៀមរាបបានលើកឡើងថាការប្រារព្ធទិវានេះនៅក្នុងពន្ធនាគារគឺដើម្បីឆ្លុះបង្ហាញថាពន្ធនាគារខេត្តសៀមរាបជានិច្ចកាលត្រូវបានគោរពសិទ្ធិនិងតម្លៃរបស់មនុស្សជាពិសេសគឺស្ត្រីពន្ធនាគារខេត្តបានយល់ថាមនុស្សគ្រប់រូបទោះបីជាស្ថិតនៅទីណាក៏ដោយសិទ្ធិរស់នៅសិទ្ធិចូលរួមសិទ្ធិទទួលបានការអប់រំមិនអាចកាត់ផ្ដាច់បានឡើយក៏ប៉ុន្តែទណ្ឌិតគឺពិតជាត្រូវបានបាត់បង់សេរីភាពក្នុងការដើរហើរដោយសារតែមានកាតព្វកិច្ចជាវិន័យក្នុងការទទួលយកនៅការអប់រំកែប្រែក្រោយពីខ្លួនត្រូវបានកសាងកំហុសកន្លងមកលោកនាយកពន្ធនាគារខេត្តសៀមរាបបានថ្លែងថាយើងពិតជាចូលរួមសោកស្ដាយជាមួយទណ្ឌិតទាំងអស់ដែលត្រូវបានបាត់បង់ឱកាសមួយរយៈពេលនៃការកែប្រែខ្លួនដើម្បីបានចូលរួមជាមួយសកម្មភាពសង្គមដោយដែលមាននៅក្នុងប្រធានបទទិវាសិទ្ធិនារីអន្តរជាតិ8មីនាឆ្នាំនេះលោកបានសង្កត់ធ្ងន់ថាបើទោះបីជាយ៉ាងណាក្តីអនាគតកំពុងតែរង់ចាំអ្នកទាំងអស់គ្នាជាមួយនឹងក្រុមគ្រួសារផងដែរលោកបានបង្ហាញឲ្យដឹងថាជាមួយនឹងការប្រារព្ធទិវាសិទ្ធិនារីអន្តរជាតិនៅក្នុងពន្ធនាគារខេត្តសៀមរាបឆ្នាំនេះក្រុមកិច្ចសហការល្អជាមួយអង្គការ Liga do យើងមានអំណោយមួយចំនួនសម្រាប់ចែកជូនអ្នកដែលបានចូលរួមទាំងទណ្ឌិតនិងមិនមែនទណ្ឌិតជាពិសេសគឺស្ត្រីមានផ្ទៃពោះដូចជាអាហារបន្ថែមសម្ភារៈប្រើប្រាស់ដែលតាក់ទងទៅនឹងការសម្អាតអនាម័យជាដើមជាមួយគ្នានេះអង្គការ Liga do បាននាំមកនៅជាមួយក្រុមសិល្បៈកំ pl ែងសម្ដែងសារអប់រំសម្រាប់ទិវាសិទ្ធិនារីនេះផងដែរព្រមទាំងបានបង្កបរិយាកាសបង្ហាញអំពីភាពមិនមានការរើសអើងតាមរយៈនៃការបើកវេទិកាច្រៀងរាំកំសាន្តជាមួយគ្នារវាងមន្ត្រីបុគ្គលិកគ្រួសារមន្ត្រីបុគ្គលិកពន្ធនាគារជាមួយស្ត្រីទណ្ឌិតផងដែរ